ខ្ញុំសូមយកឱកាសថ្ងៃនេះដើម្បីជម្រាបជូនបងប្អូនជនរួមជាតិទាំងអស់ក៏ដូចជាសមាជិកសមាជិកាអ្នកគាំទ្រគណៈបកកម្ពុជាមេតាជ្រាបថាថ្ងៃ23ខែតុលាឆ្នាំ1991គឺថ្ងៃប្រវត្តិសាស្ត្រហើយថ្ងៃប្រវត្តិសាស្ត្ររបស់ខ្មែរយើងមានច្រើនណាស់ប៉ុន្តែប្រវត្តិសាស្ត្រ23តុលា91នេះគឺប្រវត្តិសាស្ត្រសម្រាប់ខ្មែរទាំងអស់គ្នាមិនមែនសម្រាប់តែខ្មែរមួយក្រុមទេបងប្អូនឃើញហើយថា18មីនា1970ជាថ្ងៃប្រវត្តិសាស្ត្រមួយជាជ័យជំនះរបស់ក្រុមលោកដូណាល់តាភិណរដ្ឋខ្មែរដល់ថ្ងៃ17មេសាឆ្នាំ1975ជាជ័យជំនះរបស់ក្រុមខ្មែរក្រហមប៉ុលពតនិងជ័យជំនះរបស់ក្រុមដល់7មករាគឺជ័យជំនះរបស់ក្រុមគណៈបកប្រជាជនកម្ពុជាជាពិសេសជ័យជំនះរបស់យួនដូច្នេះហើយខកខានគ្នាបងប្អូនកំណែ23តុលា91នេះគឺជាជ័យជំនះសម្រាប់ខ្មែរទាំងអស់គ្នាតែម្ដងបាទអរគុណប្រការជួយគ្នាជា23តុលា91នេះគណៈបកសង្គមជាតិតែងតែទទួលយូរណាស់ហើយសូមឲ្យដាក់ជាបំជាសម្រាប់ខ្មែរទាំងអស់គ្នាពីព្រោះថ្ងៃផ្សេងៗជាជ័យជំនះរបស់មកក្រុមមកក្រុមនេះប៉ុន23តុលា91ជាជ័យជំនះរបស់ខ្មែរទាំងអស់គ្នាត្រូវតែដាក់ក្នុងបំជាឲ្យខ្មែរត្រូវចាំចាំទាំងអស់គ្នាបាទឥឡូវនេះយើងឃើញថា23តុលាបានដាក់ក្នុងបំជាប៉ុន្តែខ្ញុំសង្កេតឃើញដូចជារដ្ឋអភិបាលយើងទុក23តុលានេះនៅសក់ក្រក់មែនទេបាទនេះបងប្អូនតែគណៈបកសង្គមជាតិប្រដញ្ញាថានៅពេលដែលយើងដឹករំរដ្ឋាភិបាលយើងនឹងធ្វើពិធីបុណ្យ23តុលាកាលមួយនេះឲ្យប្រកបកិច្ចការជាបុណ្យប្រវត្តិសាស្ត្រហើយមិនបានជាគណៈបកសង្គមជាតិលើកយកខែ23តុលាកាលមួយនេះមានសារៈសំខាន់ជាប្រវត្តិសាស្ត្រទី1គឺយើងដឹងហើយថាដោយអាចំចំសវណ្ណជាភាសាអ្វីទាំងជាបានមកពលនេះមកអង្គុយជុំគ្នាកើតថ្ងៃនេះក្រុមកុម្មុយនីសក្រហមនិងក្រុមបម្រើបរទេសក្រុមអ្នកស្នាជាតិក្រុមអ្នកប្រជាធិបតេយ្យជាតិនិយមជុំគ្នាទាំងអស់ទោះបីនៅឆ្លោះគ្នាទស្សនៈក៏ដោយបានមកអង្គុយនៅក្នុងប្រទេសទាំងអស់គ្នានឹងហើយសារៈសំខាន់នៃថ្ងៃប្រវត្តិសាស្ត្រ23តុលា91មិនបាច់បាក់គ្នាជាដាច់ខាត